ទស្សនវិជ្ជាជនជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះ3ប្រកួតដ៏ជួចចិត្តនៅក្នុងរាត្រីនេះនៃព្រឹត្តិការណ៍យូរ៉ូ 2020ក្រុមរុស្ស៊ីត្រូវបន្តទៅជួបក្រុមហ្វាំងឡង់សម្រាប់ការប្រកួតជុំទី2នៅរាត្រីថ្ងៃពុធទី 6 ខែមិថុនាឆ្នាំ 2021ក្នុងព្រឹត្តិការណ៍ជើងឯកពានអឺរ៉ុប ស្ថិតនៅក្នុងទីក្រុងសាន់ភីតឺស្បឺករបស់ទេរុស្ស៊ីគូទី2គឺជាការជួបគ្នារវាងក្រុមទូគីប៉ាក្រុមវែលនិងចាប់ផ្ដើមការប្រកួតនៅម៉ោង 11:00 នាទីយប់ថ្ងៃពុធទី 6 ខែមិថុនាឆ្នាំ 2021ក្នុងការប្រកួតសន្សំពិន្ទុលើកទី 2ប្រចាំពូល A នៅកីឡដ្ឋានបូកាស្ថិតនៅក្នុងទីក្រុងបាគូប្រទេសអាហ្សឺបៃចង់រីឯការប្រកួតទី 3គឺក្រុមអ៊ីតាលីប៉ាក្រុមស្វីសនិងចាប់ផ្ដើមការប្រកួតនៅវេលាម៉ោង 2:00 នាទីយប់ថ្ង